ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងកីឡាជាតិវិញម្ដងក្នុងនោះកីឡាគុនល្បុក្កតោបានធ្វើការកែសម្រួលបទបញ្ជាការប្រកួតដើម្បីពង្រឹងស្តង់ដាររួមក្នុងការអនុវត្តសហព័ន្ធកីឡាគុនល្បុក្កតោកម្ពុជាបានធ្វើការប្រជុំត្រួតពិនិត្យនិងកែសម្រួលបទបញ្ជាការប្រកួតមួយចំនួនដើម្បីពង្រឹងស្តង់ដាររួមសម្រាប់អនុវត្តក្នុងការប្រកួតថ្នាក់ជាតិនិងអន្តរជាតិនានានេះបើយោងតាមកិច្ចប្រជុំនាថ្ងៃទី12ខែមករាឆ្នាំ2021ដែលធ្វើឡើងក្រោមវត្តមានប្រធានសហព័ន្ធលោកបណ្ឌិតសុភាចារ្យច័ន្ទសារ៉ុនលោកឧត្តរាអគ្គលេខាធិការសហព័ន្ធបានឲ្យដឹងថាកិច្ចប្រជុំនេះមានការចូលរួមពីអ្នកជំនាញព្រឹទ្ធាចារ្យគុនល្បុក្កតោនិងគណៈកម្មការបច្ចេកទេសរបស់សហព័ន្ធដើម្បីជជែកនិងពិភាក្សាក្នុងការកែសម្រួលបទបញ្ជាប្រកួតមុនប្រកួតកីឡាគុនល្បុក្កតោជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ2020ដែលគ្រោងរៀបចំនាថ្ងៃទី22ខែមករាឆ្នាំ2021ខាងមុខអគ្គលេខាធិការសហព័ន្ធវ័យក្មេងដដែលបន្តថាគោលបំណងរបស់យើងក្នុងការកែសម្រួលបទបញ្ជាការប្រកួតនេះគឺយើងចង់សម្រួលស្តង់ដារបទបញ្ជាបច្ចេកទេសនឹងឲ្យកាន់តែល្អប្រសើរដើម្បីជំរុញការរៀបចំនិងដំណើរការការប្រកួតដើរទៅដោយរលូនមានន័យថាទាំងគ្រប់ព្រឹទ្ធាចារ្យនិងគ្រប់សាលាគុនមានការឯកភាពគ្នាក្នុងការគោរពបទបញ្ជាការប្រកួតតែមួយឆ្លៀតក្នុងឱកាសជួបជុំគ្នានោះលោកបណ្ឌិតសុភាចារ្យច័ន្ទសរុនក៏បាននាំអំណោយរបស់សប្បុរសជនដែលជាផលិតករភាពយន្តឯកសារការរស់ឡើងវិញនៃក្បាច់គុនល្បុក្កតោឬ Surviving Bokkatao ជាថវិកានិងសម្ភារៈវឹកហាត់ខ្លះឧបត្ថម្ភដល់ព្រឹទ្ធាចារ្យនិងសាលាគុនល្បុក្កតោមួយចំនួនដែលមានការខ្វះខាតនិងរងផលប៉ះពាល់ដោយសារវិបត្តិ COVID-19 ផងដែរ